ចះអនុញ្ញាតគោរពនឹងជំរាបសួរលោកអ្នកនាងកញ្ញាចាសស្វាគមន៍មកកាន់កម្មវិធីកម្ពុជាថ្មី real time ដោយលិថ្ងៃនេះលោកអ្នកនាងជួបជាមួយវត្តមាននីខ្ញុំលឿនច័ន្ទថារីនិងលំអិតជួនអំពីព័ត៌មានជាតិនិងអន្តរជាតិប្រចាំថ្ងៃតាមមុននឹងជំរាបជូននៅព័ត៌មានទាំងនោះក្រុមអញ្ជើញទស្សនាមានដូចការព័ត៌មានមួយចំនួនដូចម្ដង រាជរដ្ឋាភិបាលឲ្យប្រើអត្តសញ្ញាណប័ណ្ណផុតសុពលភាពក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្រសួងអប់រំអំពីវនាលឲ្យពង្រឹងការលើកកំពស់សុខភាពនៅតាមសាឡាក្រោយមានករណីសះវិកតបគ្នាកូរ៉េខាងជើងចម្អောឲ្យអាមេរិកថាទស្សនកិច្ចលោកប៉លីងខេតទៅចិនថ្ងៃមុនគឺទៅสมទៀនរុស្ស៊ីចោតអាមេរិកថាកំពុងរៀបផែនការប្រាវសត្វមូស្ទធ្វើជាអាវុធសម្រាប់តិហ៊ានខ្លួន ជាសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីបានចេញអនុក្រឹត្យបន្តសុពលភាពអតសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគម្រូរថ្មីដែលផុតសុពលភាពប្រើប្រាស់ក្នុងឆ្នាំ2022និងឆ្នាំ2023អាចប្រើប្រាស់សម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាជនីតិកាទី7នាថ្ងៃទី23ខែកក្កដាខាងមុខនេះបានចាកបន្តសុពលភាពអតសញ្ញាណប័ណ្ណសញ្ជាតិខ្មែរថា គម្រោងថ្មីដែលបានអះសុពលភាពប្រោរប្រាសនៅក្នុងឆ្នាំ2022និងឆ្នាំ2023សម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាសនីតិការទី7គឺរហូតដល់ត្រឹមថ្ងៃប្រកាសលទ្ធផលជាផ្លូវការនៃការបោះឆ្នោត ជាលោកនេនាងក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីអំពីវនាលឲ្យពង្រឹងការលើកកម្ពស់សិល្បៈធរនៅតាមសាលារៀនចាកាអំពីវនាលនេះគឺបន្ទាប់ពីកើតមានបាតុភិបអសកម្មនិងអសលធរមួយចំនួននៅក្រៅនិងក្នុងសាលារៀនដែលបង្កឲ្យមានការគ្រោះថ្នាក់រហូតដល់បាត់បង់អាយុជីវិតសិស្សានុសិស្សចាសសុធីវីនិងរាយការណ៍ព័ត៌មាននេះជូនដល់លោកនេនាង ក្រសួងអប់រំយុវជននិងកីឡាបានក្រានរំលឹកនៅអមភិវេនៀវដល់បុគ្គលិកអប់រំមេតតាបៃដាសសានុសិស្សនិងក្រុមភិក្ខុព ਿਆ ពព័ន្ធត្រូវពង្រឹងលើគំពោះសិលធម៌ការអប់រំខាងផ្នែកសាសនាតាមគ្រឹះស្ថានសិក្សានៅទូតទាំងប្រទេសលោករស់សុវិចារអ្នកនាំពាក្យក្រសួងអប់រំបានមានប្រសាសន៍នៅព្រឹកថ្ងៃទី21ខែមិថុនានេះថាអមឡុងពេលប៉ុន្មានថ្ងៃចុងក្រោយនេះមានការកកើតឡើងអំពើហិង្សាមួយនៅតាមសាលារៀនដែលជាអតិពលមិនល្អមកលើវិស័យអប់រំសិក្សារបស់ជាតិលោកបានបន្តថាដូច្នេះហើយទើប ក្នុងអបរមជមជនក្នុងកាឡាបានធ្វើការអំពីវនិវដើម្បីជាការដាស់តឿនដល់បុគ្គលិកអបរំមេដាបៃដាសសានុសិស្សក្នុងក្របភាកីពពន់ទាំងអស់ត្រូវពង្រឹងនិងលើកកម្ពស់សិលធម៌ការអបរំខាងផ្នែកសាសនាតាមគ្រឹះស្ថានសិក្សានៅទូតទាំងប្រទេសំដៅធានាលើបរិយាកាសអបរំសិក្សាឲ្យបានល្អប្រសើរជាមួយនិងគុណធម៌សិលធម៌និងចរិយាធម៌ថ្លៃថ្នូរលោកបានណែនាំដល់នាយកសាឡានិងក្រុមបន្តុកធ្នាក់ត្រូវផ្សព្វផ្សាយនិងពង្រឹងការអនុវត្តឲ្យបានម៉ត់ចត់បំផុតនៅក្នុងសិក្ដីណែនាំ របស់ក្រសួងអប់រំយុវជននិងកីឡាស្ដីពីការពង្រឹងការអនុវត្តបទបញ្ជាផ្ទៃក្នុងតាមគ្រឹះស្ថានសិកសាធិរណៈនិងឯកជនជាពិសេសគឺត្រូវពង្រឹងយន្តការរបស់ក្រុមប្រឹក្សាវិន័យនៅក្នុងតាមគ្រឹះស្ថានសិក្សានីមួយៗឲ្យបានរឹងមាំចំណែកក្រុមប្រឹក្សាយុវជនក្រុមប្រឹក្សាកុមារនិងរចនាសម្ព័ន្ធអង្គការយុវជនដែលមាននៅតាមគ្រឹះស្ថានសិក្សាត្រូវចូលរួមឲ្យបានផុសផុលបំផុតជាមួយសិស្សានុសិស្សក្នុងការកសាងមិត្តភាពសាមគ្គីភាពការជួយយកអាសាគ្នាគោរពវិន័យនិងក្រមសីលធម៌ គោរពសិក្ដីថ្លៃថ្លោរបស់បុគ្គលគ្រូសាសាលារៀននិងសង្គមជាតិរីឯគ្រឹះស្ថានសិក្សាទាំងអស់គឺត្រូវប្រើប្រាស់ពេលវេលាសមស្របសម្រាប់ការកោះប្រជុំសិស្សសានុសិស្សតាមថ្នាក់ឬក្នុងអំឡុងពេលមុនឬក្រោយកម្មវិធីគ្រប់ក្រងជាតិដើម្បីធ្វើការបញ្យលណែនាំដាស់เตือนក្រានរំលឹកដល់សិស្សសានុសិស្សទាំងអស់ឲ្យគោរពវិន័យនិងបទបញ្ជាផ្ទៃក្នុងរបស់គ្រឹះស្ថានសិក្សាគ្រឹះស្ថានសិក្សាត្រូវជំរុញការសិក្សាស្វ័យញល់អំពីអត្តន័យនិងការច្រៀងប័ណ្ណចម្រៀងពងសាវដាខ្មែរដើម្បីជាការលើក កានមោទនភាពឧត្តមភាពជាតិនិយមក្នុងការជឿជាក់លើព្រះរាជាណាចក្រកម្ពុជាពីគ្រប់ស្រទាប់សសានុស្ស លពិនីក្រុមបន្តុកធ្នាក់និងក្រុមប្រចាំមុខវិជាត្រូវបន្តដាស់តឿនក្រានរំលឹកនិងបញ្ជ្រាបការអប់រំចារិយាសម្បត្តិបន្ថែមឬពុទ្ធិសម្បត្តិនិងបំនិនសម្បត្តិនៅក្នុងការមកសិក្សាទាំងអស់ដល់សសានុសិស្សឲ្យអស់ពីលទ្ធភីក្រសួងអប់រំយុវជននិងកីឡាបានអំពីពន្យល់ដល់មិតាបៃតាសូមចូលរួមជាមួយក្រសួងដើម្បីចំណាយពេលវេលាបន្ថែមទាំងនៅតាមកេហដ្ឋានឬទីកន្លែងផ្សេងផ្សេងនៅក្នុងការអប់រំពន្យល់ណែនាំបុទ្ធិតាគ្រប់រូបឲ្យបានលើកន្លងនេះសិលលធរនៃ

ចតុស្និគជនមួយរយៈចុងក្រោយនេះទីផ្សារគោបានធ្លាក់ចុះយ៉ាងខ្លាំងគឺពី15000រៀលមកត្រឹម10000ហើយធ្វើឲ្យអ្នកចិញ្ចឹមគោខ្នាតតូចមួយចំនួនចង់បោះបង់អាជីវកម្មនេះចាក់តែទោះជាបែបនេះក្តីប្រធានសមាគមចិញ្ចឹមសัตว์នៅកម្ពុជាបានអំពាវនាវដល់ប្រជាកសិករគុំបោះបង់អាជីវកម្មនេះចាក់គ្រប់អង្គឿលូនអ្នកនាងទស្សនានៅព័ត៌មាននេះលំអិតនឹងរាយការណ៍ដោយកញ្ញាម៉ាលី តាកោនៅតែបន្តធ្លាក់ចុះដំណ ্লাই ធ្វើឲ្យអ្នកចិញ្ចឹមលក្ខណៈគ្រួសារកាត់បន្តថយការចិញ្ចឹមដោយសារការចំណាយលើសចំណូល នៅហូតលៀងម្ចាស់កសិដ្ឋានចិញ្ចឹមគោស្រុកដំបាយខេត្តត្បូងឃ្មុំបានអាយដឹងថាបច្ចុប្បន្ននេះអ្នកចិញ្ចឹមគោខ្នាតតូចឬលក្ខណៈគ្រួសារបានកាត់បន្ថយការចិញ្ចឹមជាបន្តបន្ទាប់ដោយនឹងឈូជើងបានតែអ្នកចិញ្ចឹមលក្ខណៈកសិដ្ឋានធំៗប៉ុណ្ណោះលោកបានបន្តថាតម្លៃគោរសនៅលើទីផ្សារបានធ្លាក់ចុះពី15000រៀលមកត្រឹម10000រៀលក្នុង1គីឡូក្រាមម្ចាស់កសិដ្ឋានចិញ្ចឹមគោរូបនេះបានអាយដឹងដូចនេះថាមួយរយៈពេលចុងក្រោយនេះកសិកគោជ ចំណគោមានកសិដ្ឋានតូចៗមួយចំនួនត្រូវឈប់ចិញ្ចឹមដោយដំឡែកទីផ្សារគោរស់មានការធ្លាក់ចុះយ៉ាងខ្លាំងបញ្ហាចម្បងនោះគឺថ្លៃចំណាយទៅលើការចិញ្ចឹមលើសចំនួនដែលទៅធំបានសត្វថ្ងៃកសិដ្ឋានលោកហ៊ួតលៀងចិញ្ចឹមគោប្រមាណ780ក្បាលស្ថិតនៅក្នុងភូមិតារៀមឃុំចុងជីាចស្រុកដំបើខេត្តត្បូងឃ្មុំលោកបានចាប់របาะចិញ្ចឹមគោនេះតាំងពីឆ្នាំ2013មកម្ល៉េះដែលចាប់ផ្ដើមត្រឹមតៃគោចំនួន7ក្បាលប៉ុណ្ណោះ ពាក់ព័ន្ធនឹងបញ្ហាទីផ្សារគោនេះលោកស្រុនពៅប្រធានសមាគមចិញ្ចឹមសត្វនៅកម្ពុជាបានប្រាប់កម្ពុជាថ្មីថាវិស័យចិញ្ចឹមសត្វនៅកម្ពុជានាពេលបច្ចុប្បន្នជួបប្រទះបញ្ហាប្រជុំទីផ្សារស្ទើរទាំងអស់មិនថាតែទីផ្សារគោនោះទេលោកបានបន្តថាការគ្រប់ផ្គងសាច់គោมันមានបញ្ហានោះឡើយប៉ុន្តែអ្វីដែលជាបញ្ហានោះគឺពុំសូវមានតម្រូវការពុំសូវមានតម្រូវការដោយសារពរដ្ឋមិនសូវចាយលុយប្រធានសមាគមរូបនេះគឺ កិត្តិឃើញថាបច្ចុប្បន្នពរដ្ឋហាក់ដូចជាមិនសូវចំណាយលុយទៅលើការទាំងរបស់របរក៏ដូចជាត្រីសាច់ប៉ុន្មានទេដែលកត្តានេះនាំឲ្យអ្នកចិញ្ចឹមជាប់កៀងពិបាកនៅក្នុងការបញ្ចេញទៅលើទីផ្សារលោកស្រុនពៅបានអំពីវានីយដល់ប្រជាកសិករទាំងអស់ដែលមានមុខរបរចិញ្ចឹមសัตว์ឬចិញ្ចឹមគោក៏បោះបង់ចោលអាជីពនេះត្រីជំនះបន្តការខិតខំប្រឹងប្រែងចិញ្ចឹមតាមស្តង់ដារបច្ចេកទេសវិទ្យាជីវៈឲ្យបានត្រឹមត្រូវដើម្បីប្រកួត គង់ទីផ្សារក្នុងស្រុកនឹងត្រៀមនាំចេញនៅពេលខាងមុខ ដល់លោកអ្នកនាងលោកកំគុនវាត់រដ្ឋលេខាធិការក្រសួងបរមានដែលមានបົດពិសោធ្វើជាអ្នកអត្ថាធិប្បាយបរមានអស់រយៈពេលជាង30ឆ្នាំមកហើយនៅក្នុងបົດសម្ភារជាមួយកម្ពុជាថ្មីស្នើឲ្យអ្នកអត្ថាធិប្បាយបន្តពង្រឹងនៅសមត្ថភាពរបស់ខ្លួនឯងមិនត្រូវឲ្យទឹកលុយក្របលឺទស្សនៈរបស់ខ្លួននោះទេចាការលើកឡើងរបស់អ្នកអត្ថាធិប្បាយរឹមច្បងដល់លបីលបាញនោះនេះគឺដោយសារ លោកសង្កេតឃើញពិធីកពិធីការនេះមួយចំនួនកំពុងតែរត់តាមប្រាក់ដោយមិនសូវខ្វល់ខ្វាយនឹងការពង្រឹងសមត្ថភាពខ្លួនឯងចាប់បាត់តាមលោកកឹមគុណវឌ្ឍនៅអធាធិបាយដែលអានមិនបានច្រើនការនិយាយមិនសូវបានល្អនោះទេនៅតែបាទចាស់បាទចាស់ លោកថាពិធីកោពិធីការនីត្រូវឧស្សាហ៍ពីនិតមើលខ្លួនឯងដោយមើលកាយវិការនិងការនិយាយស្ដីរបស់ខ្លួនឯងនៅក្នុងមុខកញ្ចក់ឆ្លុះមុខហើយត្រូវអានឲ្យបានច្បរើចាក់គ្រូបអញ្ជើញលោកនៀនស្ដាប់នៅការលើកឡើងរបស់លោកកឹមគុណវឌ្ឍរដ្ឋលេខាធិការក្រសួងបរិមានធ្វើមិនក៏ដោយគឺសុំឲ្យកុំឲ្យប្រាក់ក្របដੰដបាទក្របដੰដនៅលើនៅលើទស្សនាសប្ដាហ៍ថ្ងៃនេះអស់លោកទាំងអស់រត់ទៅតាមប្រាក់ រត់ទៅតាមដុល្លាររត់ទៅតាមទឹកលុយបាទរត់ទៅតាមបាទសំតិរៈនិយមដោយមិនពង្រឹងខ្លួនឯងបាទមិនខិតខំឲ្យខ្លួនឯងខ្លាយទៅជាខ្លួនឯងបាទតាមតែគេថាហ៎ឲ្យអ្នកនោះទៅថ្មីឲ្យតាបាទហូកាជិលហូកាជិលទៅបាទគោទៅតាមហ្នឹងទៅទីទី1ទី2ទៀតគឺសុំឲ្យបាទអឺអាសាបាទអាសាពិនិត្យមើលខ្លួនឯងបាទតាមរយៈគ្រូកញ្ចក់ហ្នឹងបាទថាតើសំសំសូនសូន បាទនៅទី3ទៀតសូមអានឲ្យច្បាស់បាទសូមអានបាទចំណាយមួយថ្ងៃយ៉ាងតូចណាស់ទីម៉ោងបាទបាទមួយថ្ងៃ2ម៉ោងអានឥឡូវអត់ខ្វះឯកសារអត់ខ្វះទេហ្មងឲ្យសូមឲ្យអានបើមិនដូចណេះទេនៅតែចាស់បាទចាស់បាទឲ្យមិនតន់នឹងអីហ្មងសោចមុនបាទអត់តន់អត់តន់ចាប់ប្រយោគអីផងមកដល់សោចសោចនៅដេសាយដោយសាររොនឹកដើម្បីនិយាយតទៅទៀតបាទបាទហើយដូចណេះពេលកៀងកៀងចាស់បាទចាស់បាទហ្នឹងគឺបាត់បាត់ណីអ ដូច្នេះបើប្រើពាក្យចាស់បាទប្រើពាក្យសោចហ្នឹងដើម្បីបន្តឲ្យខួរក្បាលហ្នឹងវារត់ទៅចាប់យកមកគ្នាទៀតនោះមូលហេតុនេះដោយសារយើងអត់បានត្រៀមយើងអត់បានอ่านយើងអត់តាំងខ្លួនយើងជាអ្នកដែលហៅថាវិជាជីវៈយើងឲ្យតែធ្វើមកឲ្យប្រគ្រប់ម៉ោងបាទមកគ្រប់ម៉ោងតែគេឲ្យហ្នឹងដូច្នេះវាទិញវាលវាកាលទិញវាវាកាបាទពាក្យខ្មែរថាមិនមែនជាវិជាជីវៈនឹងធឹងវិជាជីវៈនឹងធឹងច្បាស់លាស់ បាទខ្ញុំដូចជាឧទាហរណ៍លោកពុយគីជាដើមបាទឃើញសំដីសម្ដៅរបស់គាត់បាទចំណេះដឹងរបស់គាត់បាទគាត់ជាបណ្ឌិតសោតមួយបង្ហាញដល់អស់លោកអ្នកផ្សេងៗ គណៈគិលាន ջ ជាទីមេត្រីកូនស្វាយចន្ទទីដែលនៅសល់កាលពីឆ្នាំ2022លក់ដាច់ស្តុក6លានកូនខណៈផ្ទៃដី74ម៉ឺនហិកតាត្រូវបានដំស្វាយចន្ទទីឡើងវិញចាប់តាមការកាត់សម្គាល់របស់សមាគមស្វាយចន្ទទីកម្ពុជានេះគឺជាទួលេខនៃការលក់ចេញនៅចំនួនកូនស្វាយចន្ទទីយ៉ាងច្រើនសម្ភ័ក្ដិចាសស្រីមៀននឹងរាយការណ៍ព័ត៌មាននេះបន្ថែមជូនអរលោកអ្នកនាង ខ្នាលបណ្ដោះកូនស្វ័យចੰទីចំនួន71កន្លែងនៅក្នុងខេត្តចំនួន5គឺខេត្តកំពង់ធំក្រចេះឧត្តរមានជ័យព្រះវិហារស្តឹងត្រែងដែលស ਾਲ ປີឆ្នាំ2022លក់ចេញអស់760លានកូនដែលសមាគមស្វ័យចੰទីកម្ពុជាក៏សម្គាល់ថាការលក់ចេញនៅចំនួនកូនស្វ័យចੰទីយ៉ាងច្រើនសន្ធឹកនេះនឹងទៅចំនួនអាយផ្ទៃដីដាំស្វ័យចੰទីដែលបានកាប់ចោលក្នុងរយៈពេល3ឆ្នាំកន្លងមក លោកអួនស៊ីឡតប្រធានសមាគមស្វ័យចੰទីកម្ពុជាបានប្រាប់កម្ពុជាថ្មីនៅថ្ងៃពុធទី21ខែមិថុនានេះថាបើយកក្រណាត់8ម៉ែត្រគុណ8ម៉ែត្រផ្ទៃដី74000ហិកតាត្រូវបានដຳស្វ័យចੰទីឡើងវិញលើដីដែលបានកាប់ស្វ័យចੰទីចាស់ចาวប្រមាណ100000ហិកតាក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះ គោលនយោបាយជាតិស្ដីពីស្វ័យចនទីត្រូវបានអនុម័តដាក់ឲ្យប្រើប្រាស់ជាផ្លូវការកັບពីពេលថ្មីថ្មីនេះដែលមានចក្ខុវិស័យអភិវឌ្ឍផលិតកម្មកែច្នៃនិងទីផ្សារស្វ័យចនទីឲ្យមានលក្ខណៈប្រកួតប្រជែងប្រកបដោយបរិយាប័ន្នធនធាននៅនិរន្តរភាពនិងការធ្វើពីពីតកម្មសេដ្ឋកិច្ច រដ្ឋថាភិបាលបានតម្លាគ្នាចាប់ថាវិការក្នុងវិស័យស្វ័យចនទីតាមរយៈធនធានគីរត២គឺធនធានគីអភិវត្តជនបតនឹងកសិកម្មហៅកថា ALDB និងធនធានគីសហគ្រាសធុនតូចនិងមធ្យមកម្ពុជាហៅកថា SME យោងតាមរបាយការណ៍របស់សមាគមស្វ័យចម្ទីកម្ពុជានៅក្នុងរយៈពេល5ខែឆ្នាំ2023ការនាំចេញក្របស្វ័យចម្ទីឆៅកម្ពុជាទៅប្រទេសវៀតណាមមានចំនួនជាង540000តោនថយចុះ12%ធៀបនឹងរយៈពេលដូចគ្នាការពីឆ្នាំមុនដោយកទឹកជាទឹកប្រាក់សម្រេចបានប្រមាណ750000ដុល្លារ ចាំលុបលាងយើងឈានចូលដល់ព័ត៌មានជាតិចុងក្រោយគឺពាក់ព័ន្ធតនឹងតម្លៃប្រេងសាំងនៅកម្ពុជាហើយបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មចុះនៅថ្ងៃទី21ខែមិថុនានេះបានឲ្យដឹងថាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី30ខែមិថុនាតម្លៃសាំងធម្មតារក្សានៅតម្លៃ4200រៀលក្នុង1លីត្រដដែលខណៈតម្លៃប្រេងម៉ាស៊ូតគឺ3950រៀលកើនឡើង50 เรียลงขนมวุยลิตร នៅលនានាងនៅក្នុងវគ្គនេះនាងខ្ញុំនឹងលំអិតជូនអំពីព័ត៌មានអន្តរជាតិវិញម្ដងកូរ៉េខាងជើងបានរិះគន់ដំណើរទស្សនកិច្ចថ្មីថ្មីរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីពលីនខេនដោយចាត់ទុកថាដំណើរទស្សនកិច្ចសម្ទៀនដើម្បីបញ្ធូបញ្ថយភាពតាមតាំងចាក់ការចម្អរបស់កូរ៉េខាងជើងនេះបន្ទាប់ពីលោកពលីនខេនបានអំពាវនាវឲ្យចិនជម្រុញទីក្រុងភីងយ៉ាងបញ្ឈប់ការបាញ់សាក់លា ប្រទេសកូរ៉េខាងជើងបានริគុនដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអមេរិកលោកអេនតូនីព្រីនខិនទៅកាន់ទីក្រុងប៉េកាំងនាពេលថ្មីៗនេះថាជាដំណើរសុំទានដើម្បីបន្ធូរបន្ថយភាពតានតឹងនៅក្នុងអ្វីដែលខ្លួនហៅថាជាគោលនយោបាយប៉ារាជ័យដើម្បីដាក់សម្ពាធលើប្រទេសចិន នៅក្នុងការដោះដូរដ៏សំខាន់បំផុតមួយរវាងสหរដ្ឋអាមេរិកនិងចិនចាប់តាំងពីប្រធានាធិបតីสหរដ្ឋអាមេរិកโจ Biden ចោទការចោទប្រកាន់លោក Blinken និងប្រធានាធិបតី Xi Jinping បានជួបប្រជុំគ្នាការិយាល័យ chancery ទី19ខែមិថុនាហើយបានយកព្រមរក្សាស្ថិរភាពគំឲ្យមានចំនួន បន្ទាប់ពីកិច្ចប្រជុំនោះលោក Blinken និយាយថាលោកបានជំរុញប្រទេសជិនលើកទឹកចិត្តកូរ៉េខាងជើងឲ្យបញ្ឈប់ការបាញ់មីស៊ីលខណៈទីក្រុងប៉េកាំងមានជំហរតែមួយគត់នោះគឺជំរុញឲ្យទីក្រុងភ្នំយ៉ាំងចូលរួមក្នុងកិច្ចសន្តិភាព ទោះបីជាយ៉ាងណាក៏ដោយនៅក្នុងការអត្ថាធិប្បាយរបស់ទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើង KCNA លោកចុងយុនហាក់ជាអ្នកវិភាគកិច្ចការអន្តរជាតិបាននិយាយថាដំណើរទស្សនកិច្ចរបស់គំររនេះគឺមានបំណងសំឲ្យបំទុះបំថយភាពតានតឹងព្រោះការពនប៉ងនាំមួយ13គៀបសង្កត់នឹងរាជរដ្ឋាភិបាលប្រជាជនអាចคลាយជាកម្ពុចចិត្តដងឯងសម្រាប់សេដ្ឋកិច្ចអាមេរិក ការអត្ថាធិប្បាយនេះមានខ្លឹមសារថាដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកនាពេលថ្មីៗនេះគ្មានអវ័យក្រៅពីដំណើរសម្ទៀតដល់អាម៉ាស់របស់អ្នកបង្គោលដែលទទួលស្គាល់បរាជ័យនៃគោលនយោបាយដាក់សម្ពាធលើប្រទេសជិតនោះទេ ការអត្ថាធិប្បាយនោះនិយាយទីថាសហរដ្ឋអាមេរិកទទួលខុសត្រូវចំពោះការបងកើនភាពតានតឹងក្នុងតំបន់ជាមួយនឹងប្លុកប្រឆាំងចិនដូចជា Squad និង Ocus ជាដើមគួរបញ្ជាក់ជាថ្មីលោក Blinken គឺជារដ្ឋមន្ត្រីការបរទេសអាមេរិកដំបូងគេដែលបានជົບលោកស៊ីតាំងពីឆ្នាំ2018មកខណៈដំបូងឡើយលោក Blinken ក្រុងនឹងទៅទីក្រុងប៉េកាំងនៅដើមខែគຸមភៈប៉ុន្តែដំណើរនោះត្រូវបានពន្យារពេលដោយសារតែរឿងអស្ថិររបស់ long ចារកម្ម ចັງទៀតទៅប្រទេសរុស្ស៊ីឯណោះវិញបានចោតប្រក័មអាមេរិកថាកំពុងរៀបចំផែនការប្រោរប្រាសសត្វមូសធ្វើជាអាវុធសម្ឡាប់ទីហានរបស់ខ្លួនចាការសម្ឡាប់នោះគឺតាមរយៈ drone ដែលមានផ្ទុកមូសដិកូលបញ្ចេញមកខំទីហានរុស្ស៊ីឲ្យកកើតជំងឺក្រ نج នៅថ្ងៃអង្គារទី20ខែមិថុនាប្រទេសរុស្ស៊ីបានចោទប្រកាន់អាមេរិកថាកំពុងរៀបចំផែនការប្រើប្រាស់ drone មានផ្ទុកមីនដេកូលដើម្បីបញ្ឆិនមកខំតិហ៊ានរបស់ខ្លួនឲ្យកាត់ជំនួយក្រុងចាញ់ក្នុងការអះអាងនោះលោក Igor Kirillov ប្រធានផ្នែកការពិជវិទ្យាសកម្មគីមីនិងជីវសាស្រ្តរុស្ស៊ីបានចោទប្រកាន់ថាគោបំណងរបស់អាមេរិកគឺធ្វើឲ្យតិហ៊ានរុស្ស៊ីកាត់ក្រុងចាញ់ឬស្លាប់ដោយសារតែជំនួយនេះសម្ដៅទៅការបាក់ទំនប់ការខ او ការលោក Kirillov និយាយថាទឹកជំនន់នៅតំបន់ Kherson អាចធ្វើឲ្យស្ថានភាពភាព ស្មាញរួមទាំងទៀងតកតងនិងមេរុខដែលឆ្លងតាមរយៈសັດល្អិតខំផងដែរលោកបន្តថាបន្ទាប់ពីគម្រិតទឹកស្រក់ចោះវាអាចបងកាត់ជាជំងឿដែលចំលងដោយសัตว์មូសជាពិសេសគ្រុនចាញ់តែម្ដងអាមេរិកបានបង្រាញ់កាន់តែច្បាស់អំពីការត្រៀមលក្ខណៈរបស់ខ្លួនសម្រាប់ការប្រើប្រាស់ drone ដែលត្រូវបានរចនាពិសេសដើម្បីបុកសัตว์មូសដេកូលឱ្យលែងឱ្យខំទីហិនរុស៊ីទោះបីជាយ៉ាងណាក៏ដោយលោកបានផ្ដល់ព័ត៌មានលម្អិតបន្ថែមអំពីរឿងនេះនោះទេប៉ុន្តែលោកក៏បាននិយាយថាតាមការពណ៌នាយន្តហោះ drone អាមេរិកអាចមានភ្ជាប់ជាមួយ ឧបករណ៍ដែលមានផ្ទុកសັດរឹតធ្វើដំណើរទៅកាន់តំបន់មួយហើយលេងសັດមូសដើម្បីបង្កក្រោតធ្នាក់ដល់ទីហេនរុស្ស៊ីគូបញ្ជាក់ថាការអះអាងរបស់លោក Kirillov កើតឡើងខាងខណៈមេចារកម្មកម្ពុជារបស់រុស្ស៊ីបាននិយាយកាលពីថ្ងៃច័ន្ទទី19ខែមិថុនាថាអង្ការខ្លំមើលនុយក្លេអ៊ែរបស់ UN និង EU នឹងពិនិត្យមកសកម្មភាពនុយក្លេអ៊ែរបស់អ៊ុយក្រែនខណៈវាក៏អាចជាសញ្ញាផងដែរថាទីក្រុង Kyiv កំពុងផលិតក្របបាយក៏ខ ចំណែកជំនាញសន្និដ្ឋានថានាវាមុជទឹកទេស្ច៉ូទីតានដែលដឹកមនុស្ស5នាក់ទៅមើលបំណាយនាវាទីតានិចនៅ바តសមុទ្រហើយបាត់ខ្លួនកាលពីថ្ងៃអាទិត្យនៅប្រទេសកាណាដាអាចផ្ទុះចាចំណាយមនុស្សដែលជីក្នុងនោះទាំង5នាក់មានមហាសិទ្ធិអង់គ្លេសម្នាក់មហាសិទ្ធិប៉ាគីស្ថាននិងកូនប្រុសចាអ្នកគ្រុបរកបារាំងនិងនាយកប្រតិបត្តិក្រុមហ៊ុន Ocean Gate អ្នកជំនាញថាស្លាប់យូរហើយ នាមុជទឹកដែលមានបាតពិសោធចុះទៅជ្រៅក្នុងมหาสមុទ្រដើម្បីមើលខ្មោចកប៉ាល់ទីតានិចបានសន្និដ្ឋានថាយានជ្រមុជទឹក Titan ដែលបានបាត់ខ្លួនកាលពីថ្ងៃអាទិត្យអាចនឹងផ្ទុះនៅផ្ទៃខាងក្រោមជម្រៅជាង3000ម៉ែត្រ លោក Michael Harris បានប្រាប់ទូរទស្សន៍ Fox News ថាគាត់មានសទ្ធិនិយមថាពួកគេនឹងត្រូវជួយសង្គ្រោះបានឡើយហើយជាថាកងទ័ពជើងទឹកสหรัฐអាមេរិកមិនអាចធ្វើអ្វីបាននោះទេនៅពេលនេះលោកនិយាយថាស្ថានភាពដកអាក្រក់បំផុតនោះគឺថាមានអវ័យកាក់ឡើងចំពោះយានជ្រមុជទឹកហើយការភ័យខ្លាចរបស់យើងគឺថាវាបានផ្ទុះក្នុងជំរៅប្រហែល3200ម៉ែត្រហើយអ្នកជិះក្នុងនោះស្លាប់យូរមកហើយ នៅជំរៅទាំងនោះទំងន់ទឹកនឹងបញ្ចេញសម្ពាធខ្លាំងទៅលើយានដែលបាត់ខ្លួនចរន្តរបស់វាត្រូវបានកាត់ផ្តាច់ជាហេតុធ្វើឲ្យតួយានត្រូវផ្ទុះពេលដែលវាផ្ទុះគ្មានអ្វីត្រូវសង្ស័យឡើយមនុស្សទាំង5ត្រូវបានស្លាប់ ទោះបីជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាការសន្និដ្ឋានរបស់អ្នកជំនាញម្នាក់ប៉ុណ្ណោះយ៉ាងណាមិញឆ្មាំសម្បត្តិអាមេរិកបានបញ្ជាក់ថាទោះពេលនេះអ្នកទាំងនោះនៅរស់មែនប៉ុន្តែពួកគេនៅសល់ខ្ចោដដក់ដង្ហើមបានត្រឹម40ម៉ោងទីប៉ុណ្ណោះនេះជាច្បាស់ប្រកបរួមទាំងយានក្រុងទឹកដែលដំណើរការពីចំណាយហៅកាត់ថា OOV ផងដែរត្រូវបានដាក់ពង្រាយនៅកន្លែងនិងមានបំពាក់កាមេរ៉ានៅលើនោះក្នុងប្រតិបត្តិការស្វែងរកក្រោដដំដប់នៅលើផ្ទៃសម្បត្តិធំហុំ19500 8 3គីឡូម៉ែត្រការ៉េក្រុមការងារមួយក៏ត្រូវបានបញ្ជាក់ឡើងផងដែរដែលមានការចូលរួមពីអ្នកជំនាញមកពីឆ្មាំឆ្នេរសម្ព័ន្ធសហរដ្ឋអាមេរិកកងតោបជើងទឹកសហរដ្ឋអាមេរិកកងកម្លាំងប្រដាប់អាវុធកាណាដានិងឆ្មាំរបស់ក្រុមហ៊ុន Ocean Gate Expeditions ដែលជាម្ចាស់របស់យានជំនិះទឹក Titan ផ្ទាល់ គូប្រជែងជាថ្មីយើងជ្រុំមួយទឹក টাই តានបានបាត់ខ្លួនប្រហែលមួយម៉ោងនឹង45នាទីពេវីចេងដំណាលទៅមើលកប៉ាល់ទីតានិចកាលពីថ្ងៃអាទិត្យទី18ខែមិថុនាមនុស្សប្រាំនាក់ដែលជាក្នុងនោះមានដូចជាមហាសិទ្ធិជនជាតិប៉ាគីស្ថានឈ្មោះសានសាដាដាវូតនិងកុំប្រុសវ័យជំទង់របស់គាត់ឈ្មោះស៊ូលៃម៉ានដាវូត មហាសタイចនជាតិអង់គ្លេសឈ្មោះហាមីសហាឌីងអ្នករករ ба រាំងដែលល្បីជាសកលឈ្មោះផូលហែនរីណាហ្គូឡេតនិងនាយកប្រតិបត្តិក្រុមហ៊ុន OceanGate តែម្ដងឈ្មោះស្តុកតនរ៉ាស្ តស្សនកជនលោកសើហ្គីលឡារ៉ូវថារុស្ស៊ីត្រៀមខ្លួនរួចហើយចំពោះបេសកកម្មអង្គការ NATO បន្តប្រយុទ្ធនៅអ៊ុយក្រែនច aka លើកឡើងរបស់រដ្ឋមន្ត្រីការបរទេសរុស្ស៊ីរូបនេះគឺបន្ទាប់ពីអគ្គលេខាធិការអង្គការ NATO ប្រកាសថាសន្តិភាពមិនអាចមានន័យថាជាការបញ្ឈប់ចំលោះនោះទេ រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសិហ្គេឡារ៉ូវបាននិយាយកាលពីថ្ងៃពុធទី21ខែមិថុនាថាប្រទេសរុស្ស៊ីបានត្រៀមខ្លួនរួចហើយចំពោះការដែលអង្គការ NATO បន្តប្រយុទ្ធនៅប្រទេសអ៊ុយក្រែនលោកលើកឡើងបែបនេះប៉ុន្មានថ្ងៃបន្ទាប់ពីអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានចរចារអំពីវិធីនានាទប់ស្កាត់ចម្ងលោះថ្មីបបខាងអ៊ុយក្រែនមានតិហ៊ានស្លាប់ច្រើនអ្នកក៏ដោយក្នុងបទសម្ភាសន៍ជាមួយกษัตริย์អាល្លឺម៉ង់ Welam Somthak ដែលជិញផ្សាយការប្រជុំសប្តាហ៍លោក Stoltenberg បានប្រកាសថាសន្តិភាពមិនអាចមានន័យ ថាជាការបញ្ឈប់ຈຳນວນនៃការទៅទយយកិច្ចប្រំពរៀងដែលកំណត់ដោយរុស្ស៊ីនោះទេមានតែអ៊ុយក្រែនប៉ុណ្ណោះដែលអាចកំណត់លក្ខខណ្ឌសមរម្យបានជាការឆ្លើយតបលោក Laros បានប្រាប់សន្និសីទសារព័ត៌មានមួយថាបើដោយមាត់ប្រមុខ NATO លោក Stoltenberg និយាយថាពួកគេប្រឆាំងនឹងការបញ្ឈប់ຈຳນວນនៅអ៊ុយក្រែនមែននោះពួកគេចង់ប្រយោជន៍ហើយមិនហើយឲ្យពួកគេប្រយោជន៍ចោះយើងត្រៀមខ្លួនរួចជាស្រេចសម្រាប់រឿងនេះយើងដឹងយូរមកហើយអំពីគោលដៅរបស់អង្គការ NATO អំពីស្ថានភាពអ៊ុយក្រែនគួរបញ្ជាក់ថាក្រមមន្ត្រីនៅទីក្រុង muskou បានចោទប្រកាសសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្ត NATO ជាយុមុខហើយថាបំពាក់អាវុធឲ្យអ៊ុយក្រែននិងប្រើប្រាស់ប្រទេសនេះដើម្បីបង្កកំលោះជាមួយរុស្ស៊ីទន្ទឹមនោះប្រធាននាយកប្ដីរុស្ស៊ីលោក Vladimir Putin បានចាត់ទុកចំនួននេះថាជាការដាក់កម្លាំងរបស់គាត់ប្រឆាំងនឹងម៉ាស៊ីនយោធាលោកខាងលិចទាំងមូល ចន្ទលោកអ្នកនាងពេលវេលានៃកັບផ្សាយកម្មវិធីកម្ពុជាថ្មី real time ឈានមកដល់ទីបញ្ចប់ញនខ្ញុំក៏សូមអរគុណលោកនាងដែលបានចំណាយពេលវេលាដ៏មានតម្លៃទស្សនានៅកັບផ្សាយរបស់យើងតាំងពីដើមរៀងមកចា៎ញនខ្ញុំនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា